សោកូនអើយកាងអើយអូនណាអូមនអើយរស់នៀវអើយតាំងពីដើមដល់ចប់គេហាក់បីដូចជាឃើញថារឿងធ្នេញជ័យនេះដែលអ្នកស្រាវជ្រាវខ្លះហៅថាធ្មេញជ័យតែម្ដងជារឿងប្រឌិតមួយដែលតួអង្គលោកបងប្រាជ្ញាជាមួយសេដ្ឋីបន្ទាប់មកជាមួយស្ដេចហើយនៅទីបំផុតជាមួយអ្នកប្រាជ្ញចិនតែម្ដងប៉ុន្តែបើគេពិចារណាបន្តិចទៅគេនឹងឃើញថាគឺជាការសាកលោកបងរកសច្ចភាពរកត្រិតក្រមដែលគ្រប់គ្រងពិភពលោកធម្មជាតិនិងសង្គមមនុស្សទៅវិញទេនៅពេលដែលធ្នញ្ជ័យដឹងថាចាញ់បោកសេដ្ឋីគឺសុកចិត្តយកអំបុកមួយចង្អេហើយបោះបង់ចោលអំបុកមួយកញ្ជើធ្នេញជ័យក៏ចាប់ដើមយល់ថាអ្វីដែលគេឃើញនឹងភ្នែកមិនមែនសុទ្ធតែជាការពិតទាំងអស់ទេគឺគ្រាន់តែជាការបកស្រាយការពិតជាក់ស្ដែងមួយប៉ុណ្ណោះយ៉ាងណាមិញពាក្យពេចន៍ដែលបានត្រូវគេប្រើកន្លងមកក៏ពុំមែនសុទ្ធតែមានន័យដាច់ខាតឆ្លុះបង្ហាញការពិតប៉ុន្មានដែរគេតែងតែនិយាយថាធ្នេញជ័យផ្ចាញ់ផ្ចាល់សេដ្ឋីនិងព្រះរាជាប៉ុន្តែគេក៏អាចបកស្រាយថាធ្នេញជ័យផ្ដល់មេរៀនទៅឲ្យសេដ្ឋីនិងស្ដេចវិញក៏បានដែរតើការពិតនៅត្រង់ណាអ្វីដែលគេឃើញជាហូហែតាមរយៈរឿងធ្នេញជ័យនេះគឺការប្រើពាក្យពេចន៍តាមទម្រង់តតគ្នាមកដោយមិនបានគិតអំពីន័យពិតប្រាកដរបស់វាដូចជាពាក្យថាចាំចំការឬមិនចង់ឃើញមុខជាដើមតាមការពិតពាក្យពេចន៍នេះមួយនេះមួយអាចនាំទៅរកវិនិស្សកម្មបើគេពុំបញ្ជាក់អំពីនិយមន័យរបស់វាឲ្យបានច្បាស់ទីនោះហើយបើគេពុំបានកំណត់បរិបទឲ្យបានត្រឹមត្រូវសេដ្ឋីឲ្យធ្នេញជ័យស្ពាយថងស្ការត់តាមសេះឲ្យតាន់នេះជាបញ្ជាដែលគ្មានលក្ខណៈប្រកបនិយមព្រោះបើរត់តាមសេះឲ្យតាន់គឺអ្វីទៀតក៏មិនត្រូវរវល់ដែរទោះជ្រុះអ្វីពីថងក៏ដោយរត់តាមសេះតាន់វាជារឿងពិសេសពិសារួចស្រេចទៅហើយព្រោះមែនតែនទៅមនុស្សមិនអាចរត់លឿនដូចសេះបានទេដោយខឹងពេកសេដ្ឋីឲ្យធ្នេញជ័យរើសអ្វីទាំងអស់ដែលធ្លាក់នៅពេលលើកក្រោយដើម្បីអនុវត្តបទបញ្ជាក្រោយនេះធ្នេញជ័យរើសទាំងអាចសេះញាត់ថងផងដែរត្រង់ចំណុចនេះគេអាចយល់បានថាកិច្ចការខ្លះពុំអាចធ្វើទៅបានក្នុងពេលតែមួយនោះទេឧទាហរណ៍មនុស្សម្នាក់មិនអាចមានប្រាជ្ញាផងហើយស្មោះត្រង់ដោយងឹតងុលផងបានទេបើនិយាយពីកិច្ចការប្រទេសវិញក៏ដូចគ្នាអញ្ចឹងដែរបើចង់បានភាពស្អាតស្អំត្រូវតឹងតែងនិងបពួកគ្រួសារគឺពុំអាចធ្វើទាំងពីរបានទេដោយពាក្យខ្មែរតែងពោលថាយុញញាតឃាតច្បាប់ដូច្នេះដែរដោយចង់ឲ្យធ្នេញជ័យរត់តាមសេះឲ្យទាន់ហើយរក្សាទ្រព្យសម្បត្តិឲ្យបានគង់វង្សទៀតសេដ្ឋីត្រូវតែគ្មានស្អាតទំពាដោយគេឯងបងអាចលទៅអើយទាំងដៃឆ្វេងកាន់ជុំដៃអាស្ដាំកាន់អាថ្នាក់អើយអនាដៃឆ្វេងហើយកាន់ជុំដៃអាស្ដាំកាន់អើយថ្នាក់អើយបីមន់
ពាក្យពេចដែលគេបានបង្កើតហើយនាំគ្នាប្រើជាហោហែមានបង្កប់នៃមនោគមវិជ្ជាដោយគិតបំផុតដូចជាពាក្យបញ្ជាជាដើមស្ដេចយល់ថាព្រះអង្គអាចបញ្ជាប្រទេសឬពិភពលោកតែម្នាក់ព្រះអង្គប៉ុន្តែនៅក្នុងស្ថានភាពអាចកំបាំងនៅក្នុងការស្លន់ស្លោគេមិនអាចដឹងថាអ្នកណាបញ្ជាអ្នកណានោះបានទេតើថ្នាក់លើបញ្ជាថ្នាក់ក្រោមមែនឬក៏ថ្នាក់ក្រោមទេដែលជាអ្នកបញ្ជាថ្នាក់លើរឿងនេះរកការពិតសឹងមិនឃើញរហូតមកទល់សប្តាហ៍នេះដំណើរជីវិតរបស់ធ្នេញជីជាការពិចារណារបស់ទស្សនវិទូមួយរូបដែលយល់ឃើញថាអ្វីអ្វីក៏ជាការច្នៃប្រឌិតរបស់មនុស្សទាំងអស់ជាពិសេសការចងក្រងជាប្រព័ន្ធគំនិតរបស់អ្នកប្រាជ្ញរបស់អ្នកមានអំណាចឬអ្នកដែលមានឥទ្ធិពលនៅក្នុងសង្គមជួនកាលទៅប្រព័ន្ធគំនិតប្រព័ន្ធទ្រឹស្ដីដែលពួកគេបានបង្កើតនោះស្របនឹងការពិតឬក្រិតក្រមធម្មជាតិប៉ុន្តែជាទូទៅគឺដើម្បីការពារផលប្រយោជន៍របស់គេសុទ្ធសាធតែប៉ុណ្ណោះនៅក្នុងរឿងនេះគេឃើញមានតួអង្គមួយចំនួនដែលនឹងជ័យចង់ប្រដៅសេដ្ឋីជាមនុស្សពូកែសន្សំទ្រព្យសម្បត្តិប៉ុន្តែដែលស្ថិតនៅក្នុងបដិវិធកម្មរហូតដល់បាត់បង់ទ្រព្យសម្បត្តិអស់ទៅវិញព្រះរាជាជាតួអង្គដែលភ័យខ្លាចបាត់បង់រាជសម្បត្តិហើយក៏មានការបារម្ភផងដែរអំពីកបែងនៃប្រាជ្ញានៃគំនិតពូគឺអាចកំបាំងនៃក្រិតក្រមសង្គមនាមើលជាអ្នកខិតខំរក្សាសន្តិភាពនៃរាជាណាចក្រដោយមិនយល់នៅលក្ខណៈនៃសន្តិភាពនោះអ្នកប្រាជ្ញាដែលចង់យកទឹកដីខ្មែរមិនខ្លាចស្ដេចទេតែខ្លាចនឹងជ័យព្រោះប្រាជ្ញាជាអាវុធតែមួយគត់សម្រាប់ការពារទឹកដីពេលដែលធ្នងជ័យរៀបចែកឋានទៅធ្នងជ័យបង្កើតអាតកំបាំងមួយដោយធ្វើជាផ្ដាំផ្ញើប្រស្នាមួយដោយស្ដាច់សម្រាប់ទុកឲ្យនាមើននិងអ្នកប្រាជ្ញាមានការក្រែងរអែងរឿងធ្នងជ័យនេះមានប្រស្នាច្រើនជាងនេះទៅទៀតប៉ុន្តែអ្វីដែលសំខាន់គឺសច្ចធម៌ថានៅជាអាចកំបាំងរហូតហើយប្រែប្រួលជានិច្ចទៅតាមរបែងនៃការច្នៃប្រឌិតរបស់មនុស្សលងយោអើយលងយោដាំងអើយស្រីស្ដាប់មន់អូនណាស្ដាប់មន់បងលងយោអើយលងយោដាំងអើយស្រីអរណាបងបីអើយមន់ធ្នងអើយទៅអាទាំងអើយមន់ណាប្រៃអើយបងបីអើយមន់ធ្នងទៅអាទាំងអើយមន់អើយប្រៃមន់នឹងយោអរណាមន់នឹងយោអើយចុងដីអើយលីស្រីត្រងអើយលប់មួននឹងយោអណាមួននឹងយោអើយចុងដីអើយលីស្រីត្រងអើយលប់